ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាទីបំផុតលោកអ៊ីណូចូលរោងការហើយថែមទាំងបានប្រពន្ធដល់ស្រស់ស្អាតនិងក្មេងជាង៣ជាពិសេសលោកបាននិយាយបែបនេះថាចាសប្រិយមិត្តជាច្រើនប្រកាសជាស្គាល់តារាចម្រៀងដែលចូលចិត្តបង្ហាញស្ទីលប្លែកប្លែក នឹងស្រេចឡើងកប់ពពកលោកអ៊ីណូដែលជាតារាចម្រៀងល្បីឈ្មោះប្រចាំផលិតកម្មសាន់ដេដោយមានការគ្រប់គ្រងពីសំណាក់មហាជនជាច្រើនហើយនេះគឺជាចំណុចមួយនៃការរញច្រានការខិតខំព្យាយាមរបស់គាត់រហូតបានជោគជ័យផងដែរលោកបានបង្ហោះបទចម្រៀងថ្មីៗដែលមានចំណងជើងថាបណ្ដាសាដែលពិតជាមានលក្ខណៈប្លែក នឹងពីរោះរណ្ដំចិត្តពិសេសផ្លែកពីរាល់ដងទាំងការតបតែងខ្លួនទាំងបទភ្លេងដោយលេីឡំនិងលោកអ៊ីណូតែងខ្លួនទៅជាមហាទេពព្រះស្មីមេឃសិនអ៊ូខុងផងដែរយ៉ាងណាមិញកាលពីថ្ងៃទី 18 ខែកញ្ញាឆ្នាំ2021នេះលោកបានបង្ហោះសារមួយដែលធ្វើឲ្យប្រិយមិត្តជាច្រើនស្រឡាំងកាំងខណៈដែលស្ងាត់ស្ងាត់ ក៏លេចមកលោកអ៊ីណូម្ដងទៀតមិនមែនរឿងទិញឡានមិនមែនរឿងចំពាក់លុយតែនេះជារឿងដែលបកគលម្នាក់ម្នាក់ប្រាថ្នាចង់បានគឺលោកសានពេជ្រសុភិរិទ្ធិហៅអ៊ីណូនិងថៃម៉ានីតាបានចូលរោងការហើយលោកក៏បាននិយាយថាគោរពអរគុណប៉ាម៉ាក់ទាំងសងខាង ជួបគ្នាឆាប់ឆាប់ម្ដងទៀតនៅពេលមេរោគចង្រៃរលាយផុតចា៎ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា